បាទងាយស្រួលគូសដូចយ៉ាងនេះហើយដែលយើងមកបង្ហាញពីខមមិនស្រាប់បង្កើត user ចឹងខមមិនបង្កើត user នៅលើ YouTube server យើងគឺមាន4ចឹងដូចដល់ដល់យើងសួរសិនថា user អីត្រាចឹងយើងនៅ directory home and extra ចឹងទៅហើយ hostname ឈ្មោះថា YouTube server ចឹងទៅគឺជាខមមិនដែលយើងម្ដងណាចឹងខមមិនដើម្បីឆែកទៅលើ version សិនserver យើងប្រើ command cat/etc/release ឃើញ information ពី machine របស់យើង version ណានេះចឹងទៅចឹងតមកដើម្បីបង្កើត user យើងធ្វើការវាយ command ថា sudo user add ឈ្មោះ user ចឹងនេះគឺជា command ដើម្បីបង្កើត user របស់យើងយើង password 1 2 3 password user Petra ដែលជា user admin បន្ទាប់យើងធ្វើការឆែកថាយើងបានបង្កើត user ហ្នឹងចឹង command គឺ add/etc/wd ចឹងឃើញមាន user seed ដែលយើងបានបង្កើតនោះដែលមានលេខ1100 1001ហើយ user Petra នោះគឺ user admin លេខ1000តោះមកយើងធ្វើការវាយ command cd/home ដើម្បីចូលទៅកាន់ directory ផងពេលយើង ls មើលយើងលេខមើលថាមាន user ណាខ្លះ user មានតែមួយទេគឺ Petra អញ្ចឹងមានន័យថាការបង្កើត user sudo user add seed ហ្នឹងគឺយើងអត់បានកាត់ user ហ្នឹងមកជាមួយនឹង home directory ទេគឺការ delete user តាម command sudo user else ហើយឈ្មោះ user នេះគឺជា command ដើម្បី delete user ការឆែកមើលថា user ហ្នឹងបាន delete អត់ដើម្បី command cat/etc/pass.wd ការឆែកគេយើងឃើញថា user seed ដែលមានលេខ1001មុនហ្នឹងគឺបាន delete ហើយវាសល់តែ user admin ពាក់ការហើយលេខ1000ហ្នឹងទេចឹង command ទី2ដើម្បីបង្កើត user យើងធ្វើការវាយ command ថា sudo user add ហើយ .m ហើយឈ្មោះ user កើតឈ្មោះថា seed ហើយយើងធ្វើការឆែកមើល cat/etc/pass.wd ចឹងឃើញថាយើងបានបង្កើត user seed នឹងម្ដងទៀតដែលមានលេខ1001ទៅហើយណាចឹងយើងធ្វើការចូលទៅកាន់ directory ផងហើយយើងធ្វើការ list មើលចឹងការបង្កើតuser sudo user add .m មិញហ្នឹងគឺវាបង្កើត user មករួមជាមួយនឹង home directory ពី user sudo user add ឈ្មោះ user តោះមកយើងធ្វើការ switch ទៅកាន់ user seed ហ្នឹងមើលថាយើង switch បានអត់យើងបាច់ password ចឹងកន្លែងនេះវា error ដោយសារថាយើងអត់បានដាក់ password ឲ្យ user ទេចឹងដើម្បីដាក់ password ឲ្យ user ហ្នឹងយើងធ្វើការវាយ command sudo pass.wd ហើយឈ្មោះ user ហ្នឹងមកវាធ្វើការតែ command su seed ហ្នឹងគឺជា command ដែលយើងប្រើសម្រាប់ switch user យក password យើងដាក់111ហើយទីថែមមក111ចឹង password នេះយើងបានបង្កើតដោយជោគជ័យ password របស់ user seed ហ្នឹងយើង user ខាងទេយើងធ្វើការ switch ទៅកាន់ user seed យើងធ្វើ command su ហើយឈ្មោះ user ហើយយើងដាក់ password ដែលយើងបានបង្កើតមិញហ្នឹង111សួរថា who am I ចឹងយើងធ្វើការចូលទៅកាន់ user seed ហ្នឹងបានសម្រេចហើយ seed យើងនៅ directory home
ពីខាងណាគេកំពុងសង្កេតឡើងគឺក្រុមហើយយើងលីងមើលមានជា user ប្រាស់ហើយ user នៅ CTEX ទៅតែបង្កើតfile មួយហ្នឹងថា user ហ្នឹងអាចបង្កើត file បានចេញតែtouch CTEX ហ្នឹងគឺយើងបង្កើត file ហើយចូលទៅកាន់ directory home ទីនោះមាន user Petra user CTEX អញ្ចឹងយើងធ្វើការចូលទៅកាន់user CTEX ហ្នឹងម្ដងទៀតអញ្ចឹង cd/home/ctex ហើយខ្ញុំលីកមើលអញ្ចឹងយើងឃើញថាយើងនៅក្នុង directory CTEX ហ្នឹងហើយខ្ញុំលីកមើលមានន័យថាយើងកើតម្ដងទៀតដែលយើងធ្វើការថុចfile ឈ្មោះថា CTEX ដែលមាន extension ទេគឺការលីកមានឈ្មោះ file ហ្នឹងថា CTEX ខ្ញុំធ្វើការ switch មកកាន់ user Petra វិញដែលpassword 1 2 3ហើយខ្ញុំធ្វើការ delete user CTEX ហ្នឹងអញ្ចឹងកន្លែងនេះយើង delete វាបានទេដោយសារតែយើងធ្វើការswitch ដែលយើងបានប្រើយើងកើតអីហ្នឹងវាត្រូវបានបាត់នៅលើ user CTEX ហ្នឹងយើងអត់អាច delete user ហ្នឹងទៅហ្មងបានទេអញ្ចឹងយើងធ្វើការបិទ switch សិនហើយយើងប្រើ command ថា sudo kill 19ហើយឈ្មោះលេខ PID របស់ switch ហ្នឹងបាទអញ្ចឹងយើងធ្វើការបិទ switch ហ្នឹងសិនចាំបានយើងលុប user ហ្នឹងទៅធ្វើការ reboot remote ចូលទៅ server សាថ្មីហើយនៅពេលយើងបិទ switch ហ្នឹងទៅយើង close connection តែ switch SSH ដើម្បី remote ចូលទៅកាន់ server SSH ឈ្មោះ user ហើយ IP address មក password 1 2 3តោះមកខ្ញុំឆែកទៅលើ user ឆែកមើល user ហ្នឹងយើងឃើញមាន user ហ្នឹងតើបាន delete ទេអញ្ចឹងយើងធ្វើការ delete user ហ្នឹងមកដោយសារមិញយើងតើបានបិទ switch វាអញ្ចឹងពេលនេះយើងបានបិទ switch វាហើយយើងធ្វើការ delete វាសារថ្មីដែលប្រើ sudo user del ctex password របស់ user មានយើង1 2 3ខ្ញុំឆែកមើលថាវាបាន delete user ហ្នឹងមែនអត់អញ្ចឹងយើងឃើញថា user ហ្នឹងបាន delete បាត់ហើយខ្ញុំចូលកាន់ directory home ហើយលេខមើលអញ្ចឹងនៅក្នុងdirectory home មាន ctex ទៀតដែលយើង delete តែ user យើងបាន delete directory ទៀតទេអញ្ចឹងយើងការវាយ command sudo rmdir ហើយ ctex អញ្ចឹងមានថាយើងចង់ remove directory ctex ហ្នឹងតែវាប្រាប់ថាយើង remove កើតទេដោយសារតែក្នុង directory ហ្នឹងវាមិនទទេ file មាននៅក្នុងហ្នឹងអញ្ចឹងយើងប្រើ command មួយទៀតគឺ sudo rm dash os ហើយឈ្មោះ directory ហ្នឹងមកគឺយើង delete ដែលអ្វីដែលមាននៅក្នុង directory ctex ហ្នឹងអញ្ចឹងវាប្រាប់ថាយើងremove អីខ្លះទៅខ្ញុំមើលអញ្ចឹងវាបាត់ការ directory ctex ហ្នឹងមកយើងប្រើ command មួយទៀតដើម្បីបង្កើត user យើងប្រើ command sudo user add .com ហើយ .s /bin /bash ឈ្មោះ user មកយើងធ្វើការ tab មើលថា user នេះយើងបានបង្កើតអត់អញ្ចឹង command មួយនេះតើយើងកើត user ហ្នឹងរួមជាមួយនឹង directory ដូចជា command មុនដែរមាន
slash bin slash នេះចឹងទៅពី ymk slash etc ហើយ pass wd ជាយើងឃើញមាន user ឈ្មោះថា ctech នៅក្នុង directory home ctech slash bin slash មកហ្នឹងទៅចូលទៅកាន់ home ហើយយើងមើលមានចឹងយើងមានឃើញ user ctech ដែលយើងបានកម្មហ្នឹង ចឹងយើងធ្វើការដាក់ password ឲ្យវាហើយទៅមុននឹង switch ទៅកាន់ user ហ្នឹងហើយ command sudo pass wd ហើយឈ្មោះ user ហ្នឹងហើយឈ្មោះ user ខុស sudo pass wd ហើយឈ្មោះ ctech ហើយ password 222ហើយ222ហើយយើងបានការ password ហើយចឹងយើងធ្វើការ switch ទៅកាន់ user ហ្នឹងសួរយើងនៅ user Petra ទេយើងធ្វើការ switch command sudo ហើយឈ្មោះ user so ctech ដើម្បី switch ចឹង password 222ចឹងសួរថា who am I យើងឃើញថាយើងបាននៅលើ user ctech យើងធ្វើការ switch មក user Petra វិញ223 password ហើយសួរ who am I យើងធ្វើការ switch ចុះឡើងបានហើយជាមួយ user មានហើយ user ដែលយើងបានបង្កើតទៅមក command ទី4ដើម្បីបង្កើត user ហ្នឹងយើងប្រើ command ថា sudo add user ហើយឈ្មោះ user ចូលមក sudo add user មុនហ្នឹងគឺ user add sudo add user ហើយឈ្មោះ ctech Petra អញ្ចឹងទៅចឹង command នេះដើម្បីដែលយើងបង្កើតមកវាឲ្យយើងបញ្ចូល password ទៅមកយើងមិនចាំដាក់ password នៅពេលក្រោយយើងបង្កើត user រងជាមួយនឹង password មកដាក់123 password 123ហើយឈ្មោះពេញរបស់ user យើងដាក់ឈ្មោះថាឆៃស្កាត្រាឈ្មោះរបស់ខ្ញុំឈ្មោះរបស់ខ្ញុំហើយ room number យើងមិនដាក់ទេ skip ទៅចុច enter ហើយ room number ខ្ញុំដាក់ដែរចឹងយើងធ្វើថា information នៅកន្លែងណាយើង yes ខ្ញុំធ្វើការឆែកទៅលើ user number ថាមានបង្កើតមកមែនទេឃើញ user ទី1002ដែលយើងបានបង្កើតមិនហ្នឹងឈ្មោះថាឆៃក្នុង directory ctech Petra អញ្ចឹងទៅ slash bin slash បាទអញ្ចឹងទៅចេញទៅការ switch ទៅកាន់ user ហ្នឹងហើយ password 123ខ្ញុំសួរថា ហូបណាអញ្ចឹងពេលលើ user ctech Petra យើងនៅកាន់ home ហើយ directory home ហើយ Petra ចេញវិញពីមើលមានអីទេសារយើងមាននៅលើ directory ហ្នឹងចឹងទៅការចូលទៅកាន់ directory សិនខ្ញុំបានថា cd /home ចឹងនៅក្នុង directory home ហើយកន្លែងមួយយើងមានឃើញ user ជា Petra ctech ហើយ ctech Petra ហ្នឹងទៅ directory តទៅកាន់ directory ctech Petra ហ្នឹងចឹងយើងកំពុងតែនៅក្នុង directory ctech Petra ហ្នឹងហើយមានអីទេដែលថាយើងអត់មានបានបង្កើតហើយនៅក្នុង directory ចឹងខ្ញុំធ្វើការបង្កើត file មួយនៅក្នុង directory នេះឈ្មោះថា ctech.tt ហ្នឹងទៅls មើលគឺមានអញ្ចឹង user មួយនេះអាចបង្កើត file បានតែ user មួយហ្នឹងគឺអត់មានសិទ្ធិក្នុងការប្រើ command sudo ទេក៏ add user ផ្សេងទេអញ្ចឹងខ្ញុំធ្វើការសាកបង្កើត user មួយថា
user CTEX ពាក្យត្រែហ្នឹងបង្កើតបានមកsudo user add ហើយចូល user ថា hello កន្លែងនេះយើងធ្វើការដាក់ password របស់CTEX ពាក្យត្រែហ្នឹងគឺ1 2 3ចឹងវាបានប្រាប់ថាuser CTEX ពាក្យត្រែហ្នឹងអត់មានសិទ្ធិក្នុងការបង្កើត user ផ្សេងតទៅទៀតទេព្រោះសារuser CTEX ពាក្យត្រែហ្នឹងមិនមែនជា user admin ទេចឹងខ្ញុំធ្វើការ exit ដើម្បី switch user ជា command ខ្លី exit ដើម្បី switch user ហើយsudo hi ចឹងយើងនៅលើ user ឈ្មោះថាតែជា user ចឹងការងារ user management របស់យើងមានប៉ុណ្្នឹងទេអរគុណគ្រូហើយអរគុណ